ត្រៃវៀតណាមភេចច្រាលមិនមែនផាលិត២ត្រៃឡើយ យើងគ្រប់គ្នាបានដឹងហើយថាត្រីបានដើតួនាទីយ៉ាងសំខាន់បំផុតនៅក្នុងការផលិតទឹកត្រីដែលជាអាហារដ៏ពេញនិយមបំផុតរបស់ប្រទេសវៀតណាមផ្ទុយទៅវិញផលិតផលទឹកត្រីភីច្រានៅក្នុងប្រទេសវៀតណាមមិនមែនសត្វតែយកត្រីផ្ុតប្រកាសមកធ្វើជាគ្រឿងផ្សំទាំងអស់នោះទេយោងតាមប្រពន្ធព័រមៀនវៀតណាមទូត្រេនីបានឲ្យដឹងថាទឹកត្រីដែលផលិតដោយក្រុមហ៊ុនមហោអាហារល្បីល្បីគឺកេះបានប្រើប្រាស់គ្រឿងផ្សំច្រើនដូចជាធៀតផ្សំឬជីត្រី បွားចិត្តផ្អែមឧបឋានកម្មវិធីដោយអេស៊ីលីដាប្រជាធនីកាដែលលោកអ្នកជឿទុកចិត្តនិងសារធាតុដែលទុកឲ្យបានយូរពួកគេបានផ្សព្វផ្សាយផលិតផលតាមរយៈយុទ្ធនាការផ្សេងផ្សេងដើម្បីផ្សព្វផ្សាយពីគុណភាពនិងអត្ថប្រយោជន៍ផ្សេងផ្សេងនៃផលិតផលរបស់ពួកគេពួកគេបានគិតថាផលិតផលរបស់ពួកគេបានបំពេញតម្រូវការតាមសុវត្ថិភាពចំណីអាហារដែលអាចដាក់លក់នៅលើទិញផ្សារបាន ប៉ុន្តែតាមការប៉ັດมันអាចហៅថាទឹកត្រីបានឡើយដោយសារតែវិធីសាស្ត្រនៅក្នុងការផលិតរបស់ពួកគេมันត្រឹមត្រូវតាមស្តង់ដារប៉ັດប្រកប។បើតាមស្តង់ដារវៀតណាមនៅក្នុងឆ្នាំ2012ដែលបានកំណត់ស្តង់ដារចំណីអាហារបានតទៅស្គាល់ថាទឹកត្រីត្រូវបានជាវត្ថុរាវដែលបានចម្រាញ់ចេញពីត្រីដោយប្រើប្រាស់អំបិលសមុទ្រនិងផ្អាប់ទុកនៅក្នុងធុងឈើយ៉ាងហោចណាស់10ខែ។ អ្នកជំនាញផ្នែកសុខភាពបានលើកឡើងថាការផលិតត្រីបែបប្របៃណីដែលធ្វើឲ្យអ្នកទទួលទានមានសុខភាពល្អជាជាងការផលិតរបស់ឧស្សាហកម្មដែលសារតែវាមានផ្ទុកទៅដោយកម្រិតអាសូតខ្ពស់ជាទូទៅត្រីតាមបែបប្របៃណីត្រូវបានផលិតចាញ់២ត្រីទឹកប្រៃ១ប្រភេទដែលមានឈ្មោះថា anchovy ខុសពីផលិតផលត្រីត្រីផ្សេងៗដែលមានរសជាតិនិងផលិតចាញ់២ខខគ្នាដោយជាត្រីសំងនិងត្រីដេកាជាដើមតាមតំងតាមមតិ bàn này đăng tha Việt Nam ប្រើប្រាស់ទឹកត្រីអស់ប្រមាណជាជាង200លីនលីត្រនៅក្នុងមួយឆ្នាំមួយឆ្នាំដោយ75%គឺជាទឹកត្រីបែបទំនើបដែលមានតម្លៃដកទៅ40000ដុងខណៈដែលទឹកត្រីផលិតតាមបែបប្រពៃណីអាចមានតម្លៃខ្ពស់រហូតដល់ទៅ70000ដុងយ៉ាងហោចណាស់លោកស្រី Ngô Thị Thân Thân ប្រធានសមាគម Hồ Chí Minh City si Fish Sauce Association បាននិយាយថាផលិតផលដែលមិនបានបំពេញតាមស្តង់ដារទឹកត្រៃបែបប្របិໄញມັນគួរណាដាក់ស្លាកជាទឹកត្រៃឡើយ